នេះគឺជាអ្នកប្រយុទ្ធគោដ៏អួតអាងបំផុតដែលខ្ញុំធ្លាប់ឃើញគេស្គាល់គាត់ថាជាអ្នកបាញ់កាំភ្លើងល្បីល្បាញបំផុតនៅភាគខាងលិចគាត់បាញ់ប៉ុន្មានល្អឧទាហរណ៍នៅពេលអ្នកណាម្នាក់ចង់ប្រយុទ្ធជាមួយគាត់ដៃស្ដាំរបស់ជនជាប់ចោទត្រូវរងរបួសភ្លាមហើយគេត្រូវប្រើតែដៃឆ្វេងដើម្បីចាប់កាំភ្លើងប៉ុន្តែស៊ីអាវបៃឆេលបេមិនខ្លាចទេគាត់ងាកមកយកកញ្ចក់ពួកយើងនៅក្នុងទីតាំងដូចគ្នាហើយកាំភ្លើងដែលចាប់ដួលឡើងអីចឹងកុំឲ្យវាបែកណាស់នេះហើយជាភាពអស់សំណើចរបស់គាត់ចំពោះការប្រើកាំភ្លើងប៉ុន្តែការអួតអាងជានិច្ចតែងតែជាប់ជាមួយតម្លៃប្រែជាស៊ីអាវបៃបានសម្លាប់អ្នកប្រយុទ្ធគោជាច្រើននៅភាគខាងលិចហើយរង្វាន់សម្រាប់ការចាប់ខ្លួនគាត់លើសពី$100 លានមានថ្ងៃមួយគាត់ដើរកាត់ហាងស្រាគាត់ចង់ចូលទៅផឹកស្រាបន្តិចប៉ុន្តែពេលចូលទៅដល់គាត់ឃើញថាហាងស្រានេះពេញដោយអ្នកប្រយុទ្ធគោហើយពួកគេមើលទៅពុំមែនជាមនុស្សងាយចាក់វាយនោះទេពួកគេមើលគាត់ដោយភ្នែកសាហាវប៉ុន្តែស៊ីអាវបៃមិនយកពួកគេមកជាអ្វីឡើយហើយសុំស្រាពីម្ចាស់ហាងប៉ុន្តែម្ចាស់ហាងក៏ជាមនុស្សអាក្រក់ដែរគាត់មិនត្រឹមតែបដិសេធថាមិនលក់ស្រាទេថែមទាំងធ្វើមុខឡក់លើយទៅកាន់ស៊ីអាវបៃដូច្នេះស៊ីអាវបៃឃើញអ្នកប្រយុទ្ធគោកំពុងផឹកស្រាហើយអ្នកថតលោតឡើងដោយភ្លេចបន្ទោហើយចាប់ចង់បាញ់សំឡេងកាំភ្លើង5មួយគ្រាប់សូមចងចាំនៅជាតិក្រោយដោយសារភាពឆ្នៃស៊ីអាវបៃបានមកដល់ហាងស្រាតែមួយគត់ក្នុងទីក្រុងប៉ុន្តែច្បាប់ហាងស្រានេះហាមឃាត់យ៉ាងដាច់ខាតមិនត្រឹមតែត្រូវដាក់កាំភ្លើងចោលទេសូម្បីតែកូនកាំភ្លើងល្អឯងដៃឆ្វេងក៏មិនអាចយកចូលបានដែរពេលស៊ីអាវបៃចូលមកទៅភ្នាល់គាត់មើលស្គាល់កាតដែលគាត់កាន់វាពិតជាអន់ណាស់ល្អជាងមានជីវិតមួយជាងខ្វះមួយគាត់ចង់លះបង់កាតហើយចាប់ផ្ដើមឡើងវិញប៉ុន្តែអ្នកថតនៅម្ខាងមិនពេញចិត្តគាត់ថាឯងឃើញកាតហើយត្រូវតែលេងទៅទៀតហើយគាត់យកកាំភ្លើងចេញមកគំរាមប៉ុន្តែជាអ្នកបាញ់ដ៏ឆ្នើមស៊ីអាវបៃមិនចាញ់គេទេសំឡេងកាំភ្លើងស៊ីអាវបៃដ៏ឆ្នើមនៅតែឆ្នើមគាត់ច្រៀងរាំលេងលើឆាកប៉ុន្តែការអួតអាងតែងតែជាប់ជាមួយតម្លៃប្អូនប្រុសរបស់អ្នកថតបានមកដល់ក្នុងពេលវេលាគាត់ឃើញបងប្រុសរបស់គាត់ត្រូវបានវាយរងវិនាសស៊ីអាវបៃបានស្នើឲ្យវាយមួយនឹងមួយដោយស៊ុយជាតិបុរសជាមុនស្ត្រូវដែលស្វែងរកគាត់ស៊ីអាវបៃមិនខ្លាចឡើយបន្ទាប់ពីការប្រយុទ្ធស៊ីអាវបៃបានធ្វើការសាកល្ពងវិញ្ញាណសំឡេងកាំភ្លើងនៅពេលសាតាំងស៊ីអាវបៃបានប្រើដៃឆ្វេងបាញ់តបយ៉ាងលឿនប៉ុន្តែគាត់បានយកកាំភ្លើងចេញយ៉ាងស្ងៀមសម្លឹងហើយបាញ់ស៊ីអាវបៃដែលក្រេបវិលចុះក្រោមតែចិត្តគាត់នៅដឹងខ្លួនខ្លាំងណាស់